សូមគោរពជម្រាបសួរអតិថិជនបីសាំបីអូតូទិញលក់នឹងបងរំលងរថយន្តប្រភេទហើយទីដែរឃ្លៀងយកខ្ញុំទើបទៅកាត់បានរថយន្តមកគ្រឿងទីហៅជូនរបស់បងប្អូនមកជាប្រភេទរថយន្តPick up Ranger Raptor ឆ្នាំផលិតពីពាន់ 2021 បាទម៉ាស៊ីន 2.0 អូតូកាបិតាពណ៌សរបស់បងប្អូនចង់បញ្ជាក់បងប្អូនថារថយន្តមកគ្រឿងនេះឃ្លៀងយកខ្ញុំទើបទៅកាត់បានពីម្ចាស់ផ្ទាល់តែម្ដងបាទថ្មីមែនតើបងប្អូនបាទទស្សនាមកខ្ញុំបានមកជុំបាទទឹកឆ្នាំស៊ីមកជុំអត់មានជីកោតខ្លាញ់ណាបងប្អូនលេងក្លុបរូតក្លុបអីហើយអស់បងប្អូនបាទសម្បកកង់នៅថ្មីចំពោះបងប្អូនដែលចាប់អារម្មណ៍រថយន្តPick up ខ្នាតកដាលនេះបាទមកមើលរថយន្តមកគ្រឿងនេះពិតជាមិនខុសចិត្តទេបងប្អូនថ្មីមែនតើបងប្អូ
mà mày bên tên mày đối tượng có cái xe bóng anh vô chào bó mà anh chung cho mưa tôi nó quay con mà anh bằng những lời sắp các bạn bằng đồng luật các bạn được có vài đôi chứ mùi dụng của anh có ôn mà bất chứ mà khó chết đấy mà đôi tình là anh lãnh cô đừng dùng mặt đường đi mày mà tên phòng mang phone không ra ấy mày đừng có